ទេសនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តគឺពាក់ព័ន្ធទៅនឹងអង្គការសុខភាពពិភពលោកWHO បានប្រកាសឲ្យដឹងថាវីរុសបំផ្លាញថ្មីដេតាដែលជាវីរុសមានប្រភពដើមមកពីប្រទេសឥណ្ឌានៃពេលបច្ចុប្បន្ននេះគឺបានរាតត្បាតចូលទៅក្នុងប្រទេសនិងដែនដីចំនួន កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ